វិទ្យាសាស្ត្រមានឥទ្ធិពលលើជីវិតនិងការអភិវឌ្ឍគ្រប់គ្នាគួរយល់ដឹងអំពីវិទ្យាសាស្ត្របច្ចេកវិទ្យាមានការវិវត្តជឿនលឿនដល់ឆាប់រហ័សមិនអ្នកស្មានដល់បច្ចុប្បន្នវិទ្យាសាស្ត្រអាចជួយសម្រួលកិច្ចការប្រចាំថ្ងៃដ៏ច្រើនរបស់មនុស្សនៅក្នុងកម្មវិធីវិទ្យាសាស្ត្ររបស់ VOA នេះពេលនេះខ្ញុំអឹមសេតរិតនៃ VOA សូមជូនសេចក្តីរីការរបស់លោកម៉ាល់សុប្រៃយ៉ិននៃកម្មវិធីវិទ្យាសាស្ត្រជាតិអំពីទីរួចនិងការសិក្សា ច្បាស់ណាស់ថាទារកដឹងថាក្រណាត់ទ្រនាប់គូទ្របកគេស្អាតឬក៏ខ្វក់ឬក្រពះរបស់គេពេញឬអត់ប៉ុន្តែតើទារកអាចដឹងថាមនុស្សណាធ្វើអាក្រក់មនុស្សណាធ្វើល្អបេប៊ីសអូរៀនតេតទារកចូលចិត្តអ្នកដែលស្លូតបូតរាក់ទាក់និងចូលចិត្តលេងជាមួយអ្នករាក់ទាក់ប៉ុន្តែមិនចូលចិត្តលេងជាមួយអ្នកប្រឆាំងគេឯងទេចិត្តវិទូ លោកស្រីសិក្សាអំពីឫសគល់នៃសិលធម៌កាលពីសោតនេះបង្ហាញថាសេរ៉ាអាយុ19ខែអាចដឹងថាតុក្កតាណាល្អតុក្កតាណាអាក្រក់យើងមានតុក្កតាមួយដែលព្យាយាមបើកប្រអប់មួយវាឃើញប្រដាប់លេងមួយនៅខាងក្នុងតែវាមិនអាចបើកគម្របវាបានពេលនោះតុក្កតាមួយទៀតមកជួយបើកគម្របនោះដើម្បីឲ្យវាអាចយក